ปิงบอร์ไม่สมอสมันแพกใดโอจีดามไปจีดสังสนาหมู่ระยะนี้เมียนกาประยุทธ์ในสมรภูมิมุกตึกบ้านจีเมียนเนี่ยระบัวนั่งปีกาจราอ้นขยมมีอารมณ์ท่าอันดับหยุดชนถึงออกมีคลังแล้วไอ้มือหนอกเนี่ยคล้าไม่ได้หยุดต้องแต่ดับรำดับประมวยชั่งแต่เดือดซาแต่เมียนสังเครียมคือเมียนเนี่ยคล้าก็แทะพวงปีกามารณีថ្ងៃមុនឯងដូចនិយាយប្រាប់ខ្ញុំថាថ្ងៃនេះគឺជាថ្ងៃការបោះស្រីសាមលែនមែនទេតៃតើខ្ញុំធ្វើយ៉ាងម៉េចទៅពួកយើងមានទូនីតិមើលថែអ្នកជំងឺនិងរបួសស្លាប់ហើយដែរម៉ែនឹងបងសាមលែនប្រកបជារងចាំផ្លូវខ្ញុំស្លាប់ហើយការពិរៀបការបងវ៉ាទូចយើងកំពុងតែរៀនសូត្រនៅក្នុងជំរងហើយឥឡូវការបងសាមលែនខ្ញុំក៏មិនបានចូលរួមទៀតប៉ែជិបដែរម៉ែបងបងអន់ចិត្តនឹងខ្ញុំស្លាប់ហើយទៅណារួចមរណីបើបងសិលវិធានគាត់ឲ្យយើងទៅមើលថែតាមអ្នកជំងឺបែបហ្នឹងនោះមានតែចាំសុំទោសពុកម៉ែបងប្អូនរបស់ឯងនៅពេលក្រោយតែប៉ុណ្ណឹងឯងអូយអូយអ្នកទោសពេទ្យគឺខ្ញុំបងអូយมาเรียนวีมาเรียนให้ไอ้การไอ้นั่งยังคือไอ้โดยเชื่อมันสบายจดซ่องนี่ยังกาโกนปีนี้ให้นะให้เนื้อเปรียบกาโกนวัดตูจมวยหนึ่งเงินน้ำนู่นมาวีไอ้ก็มันสบายจดได้วัวชกการไอ้เต้ปกวี
ខ្ញុំនឹកដល់កូនសុខៈនិងមារនីដែលគេកំពុងតែចូលព្រៃតស៊ូយើងកាកូនពីរនាក់ហើយកូនសុខៈនិងកូនមារនីមិនបានចូលរួមសោះខ្ញុំនឹកស្នោះថាពុកវាមិនដឹងថាកូនស្រីយើងសុខទុក្ខយ៉ាងណាទេអើវាមិនអីទេមារនីគេចូលព្រៃតស៊ូជាមួយនឹងកូនអ្នកភូមិអ្នកស្រុកយើងច្រើនណាស់ណាហើយលឺថាគេកំពុងតែហ្វឹកហ្វឺនមុខជំនាញបន្ថែមទៀតណាហើយនៅទីនោះមិនមានការខ្វះខាតអីទេម៉ែវាពុកវាខ្ញុំឆ្ងល់ណាស់ថាហេតុអីបានមារនីកូនស្រីយើងរត់ចូលព្រៃដើម្បីធ្វើការតស៊ូដូចនេះខ្ញុំបារម្ភពីគេណាស់ទោះបីជាខ្ញុំបានទទួលដំណឹងពីកូនថាកូនយើងមិនអីមែនតែពុកវាកូនយើងជាមនុស្សស្រីណាពុកវាហើយកូនស្រីយើងទន់ភ្លន់ទៀតផងតើគេអាចធ្វើអីបានខ្លះទៅមកទីមកវាម៉ែកូនមានរឿងអីមែនទេខ្ញុំឃើញម៉ែដូចជាមិនសូវសប្បាយចិត្តសោះប៉ុន្តែហើយម៉ែតើម៉ែមិនស្រួលខ្លួនមែនទេម៉ែមិនអីទេកូនកូនទាំងពីរទៅទទួលភ្ញៀវទៅម៉ែគ្រាន់តែសំណោះពីមារនីប្អូនស្រីឯងតែប៉ុណ្ណឹងម៉ែខ្ញុំក៏មនុស្សស្មានថាប្អូនស្រីមារនីគេសម្រេចចិត្តចូលព្រៃតស៊ូយ៉ាងដូចនេះដែរព្រោះថាប្អូនស្រីរបស់ខ្ញុំម្នាក់នេះគេមិនធ្លាប់លំបាកវេទនាកាលពីមុនមកទេណាយចុះម៉ែថ្ងៃនេះគឺជាថ្ងៃមង្គលការរបស់សាមលែនម៉ែទុករឿងប្អូនស្រីមារនីមួយឡែកសិនទៅតោះម៉ែលោកអាចារ្យខ្ញុំមកតាម៉ែត្រឡប់ទៅវិញប៉ាត់មែនហើយម៉ែវាកុំទាន់អាគិតពីរឿងមារនីអីណែយើងទុកដាក់សំលេងកូនស្រីយើងឲ្យហាយសិនទៅណាតោះកូនតោះអូនបាត់ឆាញ់បានអង្គុយនៅស្ងៀមចឹងមែនចឹងទេអញ្ចឹងចាំអីទៀតហូបទៅហូបរួចហើយអាំងទៅមួយទឹកហើយសម្រាប់បន្តិចរួចអាំងទៅហាត់រៀនបន្តហូបកាបងប្រុសទី2ខ្ញុំរៀបការក្នុងឆ្នាំ1972ខ្ញុំខកខានបានចូលរួមម្ដងហើយឥឡូវនេះបងស្រីទី1ខ្ញុំរៀបការម្ដងទៀតខ្ញុំមកតែខកខានបានចូលរួមតដែលខ្ញុំពិតជាសោកស្ដាយខ្លាំងសុខអាខ្ញុំក៏ដូចគ្នាដែរខ្ញុំពិតជាចង់ទទួលសុខទុក្ខពុកម៉ែខ្ញុំខ្លាំងណាស់ប៉ុន្តែគ្មានអ្នកណាអនុញ្ញាតឲ្យយើងចេញក្រៅនោះទេទ្រាំសិនទៅណាចាំមើលសភាពការបានធូរស្រាលជាងនេះចាំយើងទៅសួរសុខទុក្ខពុកម៉ែនិងក្រុមគ្រួសារទាំងអស់គ្នាអូនប្រត្រាំពន្លឺព្រះច័ន្ទពេញបូរមីស្មោះស្ម័គ្រភក្តីបូជាដើម្បីជាតិសង្សារ